ក្រសួងសុខាភិបាលនៅថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2022នេះបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការរកឃើញអ្នកឆ្លងកូវីដ -19 ថ្មីចំនួន3នាក់និងគ្មានអ្នកជាសះស្បើយនោះទេសូមជម្រាបផងដែរថាគិតត្រឹមការប្រកាសរបស់ក្រសួងសុខាភិបាលថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2022កម្ពុជារកឃើញអ្នកឆ្លងជំងឺកូវីដ -19 សរុបចំនួន 137,999 នាក់អ្នកជាសះស្បើយសរុបចំនួន 134,940 នាក់ស្លាប់សរុបចំនួន 3,056 នាក់